Facebook ជំរាបសួរប្រិមិត្ត Facebook ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូណារ៉ូមានកិត្តិយសសូមបង្ហាញមុខជាថ្មីម្ដងទៀតនៅក្នុងកម្មវិធី The Talk Show ប្រចាំសប្ដាហ៍ដែលជាភាគលើកដំបូងនៅក្នុងឆ្នាំ2015ខាងនេះបាទជាធម្មតាអ្នកដើមឆ្នាំគេតែងតែយកឱកាសដើម្បីធ្វើការជូនពរក៏ដូចជាផ្ដល់នូវកម្លាំងចិត្តដល់នៅជ័យជំនះ ហើយយើងឃើញជាក់ស្ដែងគឺឆ្នាំកន្លងមកគឺ2014នេះដើមឆ្នាំភ្លៀមគឺថាមានការបាញ់បង្ក្រាបនៅលើផ្លូវវែងស្រេងរហូតដល់បង្ហូរឈាមហើយស្លាប់មនុស្សក៏ដូចជាការឈានមួយកម្រិតទៀតទៅបំបែកកម្លាំងបាតកោនៅទីលានប្រជាធិបតេយ្យយ៉ាងខូខើជាទីបំផុតនេះដើមឆ្នាំ2015នេះមិនខុសពី2014ទេយើងបានមើលឃើញនៅពន្លកនៃគម្រោងក៏ដូចជា ថាផែនការល្បិចកលនៃការឈានទៅបង្ក្រាបគណបកសង្គ្រោះជាតិយ៉ាងសាហាវយ៉ាងមានគេហៅថារបៀបរបបតាមលំដាប់លំដោយឈានទៅដល់អាចធ្វើការកំទេចក៏ដូចជាអាចឈានទៅដល់ការរំលាយគណបកសង្គ្រោះជាតិចេញពីឆាកនយោបាយទៀតផងនេះទេសញ្ញាដែលខ្ញុំមើលឃើញក្នុងនាមខ្ញុំជាអ្នក ធ្លាប់ជាអតីតជំនួយការផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំនួន8ឆ្នាំខ្ញុំធ្វើការខ្ញុំដឹងថាគាត់កំពុងតែរៀបកលាអុកដល់គូថ្នាក់ដើម្បីឈានទៅបំបែកក៏ដូចជាកំទេចគណៈបកសង្គ្រោះជាតិហើយសញ្ញាដើមឆ្នាំនេះគឺឲ្យចាប់អារម្មណ៍ជាច្រើនថាអញ្ចឹងយើងឃើញហើយគ្រាន់តែថ្ងៃទី1នៃដើមឆ្នាំមានព្រឹត្តិការណ៍ធំពីររួចទៅហើយគឺទី1នៃបាតកម្មរបស់លោកស្រីលក្ខសុភាព ដែលជាសមាជិកគណៈកម្មការនយោបាយរបស់គណៈបកសង្គ្រោះជាតិដោយសារគាត់មាននយាយការប៉ះពាល់ទៅដល់ថ្នាក់ដឹកនាំដោយសារចាប់ប្រកាន់មានការពាក់ព័ន្ធដល់អំពើពុករលួយចំនួនទឹកប្រាក់ដល់ច្រើនតែគាត់អត់មានគេហៅថាឯកសារគេក៏ដូចជាភស្តុតាងអ្វីដើម្បីបញ្ជាក់តទៅសោះអញ្ចឹងហើយបានគណៈបកសង្គ្រោះជាតិតាមរយៈ ប្រធានគណៈកម្មការវិន័យបានធ្វើការកោះហៅសួរគាត់ហើយឈានទៅដល់ការរំលាយសមាជិកភាពរបស់គាត់នៅក្នុងគណៈបកសង្គ្រោះជាតិតាមយោបល់របស់ខ្ញុំគឺតាការរំលាយសមាជិកភាពរបស់សមាជិកគណៈកម្មការនយោបាយមួយរូបតាមរបៀបនេះគឺតក់ខលពេកគួរតែគណៈបកសង្គ្រោះជាតិផ្ដល់ឱកាសឲ្យលោកស្រីលក្ខសុភាពបាន ប្រជុំមុខជាមួយនឹងគណៈកម្មការអចិន្ត្រៃយ៍ក្នុងការបកស្រាយដើម្បីឲ្យវាមាននីតិវិធីសមរម្យហើយបើសិនជាការបកស្រាយនឹងមិនមានគេហៅថាភាពពិតប្រាកដការចាប់ប្រកាន់គ្រាន់តែជាការរូបភាពនយោបាយទេគឺគាត់នឹងទទួលទណ្ឌកម្មតាមរយៈការបញ្ចប់សមាជិកភាពតែចុះហត្ថលេខាដោយប្រធានគណៈបកមិនមែនដោយប្រធានគណៈកម្មការអចិន្ត្រៃយ៍ចឹងទេខ្ញុំថា នឹងគឺជាការខ្វះខាតនៃចំណត់នីតិវិធីក្នុងការទាំងអស់នេះប្រហែលជាការធ្វើដោយប្រញាប់ប្រញាល់របស់ប្រធានគណៈកម្មការវិន័យដោយមិនទាន់មានយោបល់ដល់កពូលរបស់ថ្នាក់ដឹកនាំក៏មិនដឹងដែរខ្ញុំក៏ឃើញបញ្ហានេះអាចនឹងលោកស្រីលក្ខសុភាពក៏នឹងឆ្លៀតឱកាសដើម្បីធ្វើការវាយបក ទៅលើផ្លូវច្បាប់មួយចំនួនដែលបង្កឲ្យមានបញ្ហាគេហៅថាអរិភាពក៏ដូចជាមានការក្តៅក្រហាយក្នុងចំណោមថ្នាក់ដឹកនាំជាមិនខាននឹងចំណុចទី1ហើយយើងឃើញហើយគម្រោងរបស់លោកហ៊ុនសែនគឺបំបែកនិងបំបាក់បាទការបំបែកយើងឃើញហើយរូបភាពទាំងឡាយដែលចេញមកនឹងមានមនុស្សមួយចំនួនទៀតនៅផ្ទៃក្នុងគណៈបកសង្គ្រោះជាតិ ដែលយើងដឹងគណៈបកសង្គ្រោះជាតិដែលបង្កើតឡើងយ៉ាងប្រញាប់ប្រញាល់នោះច្បាស់ជាមានជនមួយចំនួនដែលជាកម្លាំងដែលមនុស្សចិត្តស្និទ្ធឬក៏ជាកម្លាំងបង្កប់តែម្ដងរបស់លោកហ៊ុនសែននៅទីនោះនឹងចេញចាកចេញមកដើម្បីធ្វើឲ្យមានខៅថាការមើលឃើញថាមានការបែកបាក់ផ្ទៃក្នុងចេញមកតែម្ដងម្យ៉ាងទៀតការបំបែកនេះ
mình tâm tới thua bị kháng không thế thua bị kháng trả ưu tiết cứ tâm là dạ cả đau cả lực tức chất cả bát lời chất bắp cả cao ưu thà xùm ruôn mà chụp bài thạc vị ca cục bạc giáng đám bấy áo krong bạc mua chùm nguồn để miên ninh này ca để miên cao ưu thà xùm má chất cập hiếp để cái thà độ bọc xùm xùm cô chết nâng ai rút tới ba nâng kênh bằng cất ở miên cả nạp bạc mua chùm nguồn nâng đám bấy ô tiên đám bấy cao ưu thà dốt xùm má chất cập hiếp tầng ơn núng mùi phân này cắt chụp tích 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 cái thà ai miên bạc mà chùm nguồn nâng cái thà kê nâng thua tạm biệt thi để thua dân ná cái nạp bạc môi chùm nguồn nâng tiếng vô cầm lăng mà tích môi mà tích mà đòn tích mà đòn chùm này môi chùm nách đầy xùm khăn tiết cứ ca lớp tất chất cỡ đô chỉ ca chui ô bạc thông rồi bỏ lúc hôn sáng ai miên ca rụp rung cầm lăng phun xình bạch lăng vinh hay dân đăng hai mình bạch ngọt thế cứ thà lúc hôn sáng tăng bì ơi nà máu quát lọp tại bạc cả hai thà rô cả bạch bạc rồi bỏ phun xình bạch cứ quát chỉ nạ lúc đây nâng thơ nâng anh hay khi nhóm đài chỉ chùm nuôi ca rồi bỏ lúc hôn sáng quát lọp khơn chạc đánh tốt phân hệ tạm đoàn tăng bì xâm mây lúc tuần chai lúc đuông khám xâm mây lúc ung phôn lúc yếm ra lúc rô hiên ai chỉ đám nâng cứ thà lọt tay mới khơi mà nước mà chấm nuốt tới đó bẩn tiêi nơi tăng cả sang nơi tạc mau đại chuột chỉ mới lục hôn san được hai bàn tụ lôi tụ cả cái đôi chi tụ cả ôp thâm nằm bay thưa ở miền ca bẩm bay phun dịch bay tăng bị sầm mày luôn hai chỉ mới nâng trước đây rồi bỏ lục hôn san nhận đăng hái cứ tha ao ta chấm nhanh này vô bay chấm nhanh ẩm na rồi bỏ quát cứ bảo chấm nhanh bẩm bay quát nằm bẩm bay tại bởi chùm nânh trong ca bằng ruộng quát nâng thơ đài chẳng hai lực ní cứ chụp bà nà quát bằng ruộng cũng lăng phun xinh bách đầm bấy ai phun xinh bách miên cả hơi thả tham mà bô lăng vĩnh hay đầm bấy thơ dàng ná bồng mai bà mô ở tay tạ xa má chắc mà chùm nuôn rồi bỏ phun xinh bách đài bà chụp bọn ní nâng nông cả nạp bạc xong cô chết nâng ảnh nâng nông ca thơ xanh để sắc cả sai được bỏ lúc nhức bốn cháy đại chỉ kẻ lịch khang nạp bạc phun xin bách dừng chấp ở rộng chùm nọt mùi trong con này dây thá chí liệt ảo ca này ca bách bạc rồi bọc nạp bạc xung cố chết dừng nâng tiên dốc xa má chất rồi bọc dừng tỏ lọc máu nạp bạc phun xin bách vinh chân chùm nọt ní cứ chìa ca đại dừng khơi thá miên ninh nị ca mùi đại lúc hôn xa nâng lúc đây vô dạng cho dạng trâu nâng không cắp bẩm bách cả nạp bạc xong cô chuyện đợi to tại mà đón tam là dẹp một chỗ bái play chụp bắp cứ thá tam là dẹp này cá bấm bắp mà ở đây chân bấm bái hay bấm bắp mình này thầm mạch cứ quát nâng pra một chỗ bái tổ lá ca nó không cần đạp đáy quát một chỗ bái cầm lăng bồ lý cầm lăng dứt nó cố ba dứt thì thua đầm bay riêp châm xong nông rương không ca bấm bắp thì mua bấm bắp chăn tẹ được bó nè đại khăng khăng nơi không cần đặt bạc sùng cố chiết ní còn nâng đặt quân này kia dạng ngôn ngô hay có đôi chia thưa cá thật bằng crab từ lơ chăn tẹt nè tiếng lái ná đấy to tăng chỉ mỗi quạt khăng khla cả lòng bọc hay dương khơi chạy sai hay cứ kế thưa ao cái nạp bạc sùng cố chiết ní bay sập bọc đôi kia sập bọc không những bay tranh tới rồi khơi bạn không nâng họ hờ từ rốt sập bọc xem khác từ tung từ lửa sập bọc mấy sập bọc nó vinh dần hơi biết được bao lúc những bệnh sai để gì đã chết ở các cái nạp bạc sùng cô chết bạch bạc đấy miền này đàn bọn tích tiết hôn san đường ruộng ao cái nạp bạc sùng cô chết bạch bạc đầm bầy ao bạch sập bọc nâng hơi được hơi bàn ao mà chắc mà chấm nuôn nâng rất từ cái nạp bạc đỏ tay dần hơi hôn san quạt lên là bài tràn giang mà chụp bài hay căn tại cô thạ tiết cứ dần khơi chết sai hơi cứ nhiệt ngày thì đập bầm buồn đi tổ la ca cổng pu đại chia tổ la ca rồi nọp cái nạp bạc và chia chun cam và chia nốt bàn có hai lang vinh này sự má chất sập hia chụp nuôn bầm pi ru đại lập tới cái chập khuôn np đại mình toàn cho chia sự má chất sập hia nơi nóng pratica spin nhẹ cái lòng mọc đi chụp mũi nâng sự má chất đại tha sạc cam nọp cái nạp bạc pi ru tiếp thằng ấp bầm buồn ru pratica này mình men chỉ ca chạy đòn đi dân khơi ngày ngày đập bầm buồn đôi khi tổ lá cá
ก็หามาค้างตุลาการก็หาค้างสุโกจิตดำใบยกเตอร์ตุลาการดำใบมังกรับหายทั้งไงดับเป็นบุญคายมักการนั่งดอกได้ขณะปะฝนสิงไปรวบรวมคณีดำใบประกาศหลังได้เมียนกาเชิดตั้งตามกลมร้องคือท้าสำนักกรมแพนโนดอมรันรัตตลอบมาเทวจิปเทียนขณะปะแรงวิ่งจังมาค้างกิดใกล้ใบสมบกมาค้างที่เก็บบกเกาสมบกทำไมล้างดำใบอ้อยหาจากขมุมต่างลายนั่งรถเตอร์รถสมบกทำไมนี่คือเชียร์พันกาดอกรุ่นนะหาเข้มเขินระบายเลี้ยงระบายกวาดได้เมียนกาเท้าท้ากับรถมุ้ยปรัชญาจัดขั้วคลังนะยังกู้ตายสมาชิกคณะปะสังกูจีต่างอ้อเมียนกาปร่มประหยัดท่านองเนียนเนะได้ลบสกอลชุบบะโลกหุ่นแสนขยมสมอ้อยบอมโอนจับอารมณ์จมนักมวยสำคัญค่ะในปีหน้าโลกคนแสนก็ประกาศในเยียตามวิจุนันตุรตัวท่าตุลากาทำไมคือจิตตุลากาไอกรีคือยังปรองครูในหายใจปีพุ่มมีในท่าก็ไปหน้าก็ประกาศท่าตุลากาจิตตุลากาไอกรีคมีในท่าบ่ตุลากากัดโต๊ะทั่วบาปเนี่ยนะกวาดทั่วเหมือนดังกวาดเหมือนลูกไดโจจิตได้ขาดจังไห้จำนวนนั่งไห้ตัวลักกาไอกรีกได้ตามมอดระบบหุ่นสายมินในท้าเตรียมครูในหายเต้คือท่าตัวลักกาหนึ่งทัวกาดักบนตุกทงวนทงโง่กอดโอจีทัวกาท่าพัดดันเตี้ยตุกได้ตุกใบจีคอกชุบบับเอาไว้กระดอยก่อยืงเคืองท่าเกิดอาทัวตะบานในดำใบบ่มบักนะปะสังโคจีจังไห้ยังโยธากลัวสอกสไลนะคือทั้งไงบ่มใบคายมักรานี้เกณฑ์หนึ่งประกาศสาครมจมพูการในโลกบิกสวรรณราอุปปิกสำนางกระโดดจีสกรรมประจุมาจำนวนหันเตียไงตอบประมูลคางมุกเกณฑ์หนึ่งก็หาดำนางเรียกกระโดดจีสมาชิกต่างประมูลแนะนั้นตือตุลาการกบูลที่บาจีเมียนกาพัดดันเตียโตมวยทุนโง่นะเหมือนทอมันอาทีคือเกณฑ์หนึ่งดักปนตเนียเกียยูหวังไว้ดำใบធ្វើការបង្ក្រាបឆន្ទៈដើម្បីទប់ស្កាត់អ្នកខ្លាំងរបស់សង្គមជាតិកុំឲ្យចេញមុខមកដើម្បីការពារគណៈបកក្នុងពេលហ្នឹងគេនឹងឲ្យគណៈបកតូចតូចដតីទៀតហែកខ្សាច់សង្គមជាតិមកស៊ីតែម្ដងអញ្ចឹងហើយគេបើកដៃឲ្យគណៈបកដតីទៀតធ្វើការវាយលុកទៅលើគណៈបកសង្គមជាតិគួបផ្សំជាមួយនឹងសមាជិកគ្រប់គ្រងសង្គមជាតិឥឡូវនេះក៏មានការរង្គោះរង្គើខ្លះមានអ្នកខ្លះសบายចិត្តដែលសង្គមជាតិបានចូលសភាអ្នកខ្លះមិនសบายចិត្តទៀតគេបង្កគេហៅថាសាធារណមតិមួយឲ្យអ្នកដែលមិនសบายចិត្តនោះកាន់តែខឹងកាន់តែស្អប់សង្គមជាតិហើយស្អប់ថ្នាក់ដឹកនាំសង្គមជាតិឈានទៅដល់ការបែកចិត្តឈានទៅដល់ការចូលរួមជាមួយនឹងគណៈបកដតីទៀតហើយនេះគឺជាគោលដៅយុទ្ធសាស្ត្រចុងក្រោយរបស់លោកហ៊ុនសែនក្នុងការថាបំបែកបានសម្បុកសង្គមជាតិបើសិនជាគាត់បំបែកបានសម្បុកនេះជោគជ័យគាត់មិនរំលាយគណៈបកសង្គមជាតិចោលទេក៏ប៉ុន្តែប្រសិនជាផែនការរបស់គាត់គម្រោងរបស់គាត់ធ្វើមិនជោគជ័យទេប្រជាពលរដ្ឋខ្មែរនៅតែមានជំនឿប្រមូលផ្ដុំទៅលើសង្គមជាតិខ្ញុំអាចជឿថាគេនឹងឈានដល់កម្រិតមួយទៀតគឺការប្រើប្រាស់ផ្លូវច្បាប់និងតុលាការដើម្បីរំលាយគណៈបកសង្គមជាតិដោយចោទប្រកាន់ថាព្រឹត្តិការណ៍ស្ពាននេះគឺជាការធ្វើកុបកម្មពុបកម្មមួយដែលថាអណ្ដើមអំណាចនេះគឺជាការគ្រោះថ្នាក់ពាក្យកុបកម្មមិនមែនជាពាក្យធម្មតាទេពាក្យកុបកម្មនេះគឺសម្រាប់ការក្បត់ជាតិទៅហើយអញ្ចឹងហើយគេប្រើពាក្យចោទប្រកាន់ធ្ងន់ធ្ងរណាស់ទៅលើសមាជិករបស់គណៈបកសង្គមជាតិនេះហើយគេនឹងទាញទៅដល់ការចាប់ខ្លួនមេដឹកនាំកម្ពូលមួយក្នុងចំណោមកម្ពូលទាំងពីរហ្នឹងដើម្បីធ្វើគាត់បែកបាក់គ្រប់បែបយ៉ាងអញ្ចឹងប្រឈមមុខជាមួយនឹងទស្សនវិជ្ជាទាំងអស់នេះតើសង្គមជាតិមានកម្លាំងទប់ទល់យ៉ាងណាដោយខ្ញុំបាននិយាយហើយគឺតាំងពីភាគមុនខ្ញុំថា2015និង2016នេះគឺជាឆ្នាំដែលគឺថាហ៊ុនសែនប្រើប្រាស់កម្លាំងពេញទំហឹងហើយជាឱកាសរបស់គាត់ក្នុងការវាយលុកហើយអញ្ចឹងក្នុងកលាដែលហៅថាកីឡាប្រដាល់នេះគឺសង្គមជាតិមានអីក្រៅពីរងទប់ទល់ឲ្យបានបើទប់ទល់បាន2ឆ្នាំនេះគឺចូល2017និង18សង្គមជាតិមានលទ្ធភាពក្នុងការវាយបកតែបើទប់ទល់មិនបានទេសង្គមជាតិនឹងរងគ្រោះយ៉ាងធ្ងន់ធ្ងរជាទីបំផុតអញ្ចឹងហើយសូមឲ្យសមាជិកសមាជិកាក៏ដូចថ្នាក់ដឹកនាំគណៈបកសង្គមជាតិត្រូវតែមានការប្រជុំគ្នាដើម្បីដាក់យុទ្ធសាស្ត្រយុទ្ធវិធីក្នុងការទប់
ល់គ្រប់បែបយ៉ាងរហូតដល់ទុបទល់តាមផ្លូវច្បាប់ឈានទៅដល់ការអាចរំលាយគណៈបកសង្គមជាតិចោលតែម្ដងទៀតអញ្ចឹងហើយយើងត្រូវរកគ្រប់វិធីក្នុងការប្រើប្រាស់មជ្ឈបាយហើយមជ្ឈបាយតែមួយគត់របស់សង្គមជាតិគឺកម្លាំងមហាជនដែលគ្រប់គ្រងសង្គមជាតិនឹងឯងអញ្ចឹងការប្រើប្រាស់កម្លាំងមហាជនក្នុងការតស៊ូនេះហើយដោយសង្គមជាតិកំណត់ថាជានយោបាយអហិង្សាខ្ញុំស្នើថាត្រូវតែជាអហិង្សាសកម្មមានន័យថាអហិង្សាសកម្មមិនមែនអង្គុយចាំឲ្យគេចាប់ទេគឺថាយើងទាំងអស់គ្នាត្រូវតែមានការតស៊ូចាត់ទុកថាចាប់មនុស្សម្នាក់ស្មើនឹងចាប់មនុស្សគ្រប់គ្នាទាំងអស់ម្នាក់ត្រូវយល់ត្រូវឈឺឆ្អល់ចំពោះនឹងកិច្ចការទាំងអស់ហ្នឹងហើយចូលរួមចំណែកគុំខ្លាចគុកបើថ្ងៃណាមួយហ៊ុនសែនចង់ដាក់ពន្ធនាគារទាំងអស់គ្នារួបរួមកម្លាំងគ្នាដើម្បីចេញទៅពន្ធនាគារទុកឲ្យពិភពលោកគេមើលឃើញឲ្យហ៊ុនសែនចាប់តំណែងនេះទាំង55រូបដាក់ពន្ធនាគារតែម្ដងទៅហើយរួចហើយសូមឲ្យអន្តរជាតិឲ្យប្រជាពលរដ្ឋដែលធ្លាប់ចូលរួមក្នុងព្រឹត្តិការណ៍ស្ពាននាគខ្ញុំឃើញមានច្រើនណាស់រាប់ម៉ឺននាក់ឲ្យទាំងអស់គ្នាធ្វើពាក្យស្នើទៅតុលាការថាខ្ញុំក៏ចូលរួមស្ពាននាគដែរខ្ញុំក៏ចូលរួមស្ពាននេះដែរអញ្ចឹងបើថិនជាដាក់ពន្ធនាគារដាក់ទាំងអស់គ្នាអត់មានម្នាក់ទេហើយខ្ញុំសួរថាតើប្រិយសរនឹងអាចផ្ទុកមនុស្សបានគ្រប់ទាំងអស់បានទេអញ្ចឹងយើងត្រូវតែធ្វើទៅជាចលនាអហិង្សាសកម្មមានន័យថាយើងតវ៉ាដោយមិនប្រើប្រាស់ហិង្សាទេតែយើងប្រើប្រាស់អំណាចនៃប្រជាពលរដ្ឋក្នុងការគៀបសង្កត់ទៅលើអំណាចផ្ដាច់ការមិនឲ្យពួកផ្ដាច់ការនឹងជាសៃលែងដៃក្នុងការបង្ក្រាបសង្គ្រោះជាតិបានទេបើមិនដូច្នេះទេគឺថាសង្គ្រោះជាតិនឹងត្រូវរងគ្រោះយ៉ាងធ្ងន់ធ្ងរនៅក្នុងព្រឹត្តិការណ៍ដើមឆ្នាំនេះជាមិនខានទេហើយឥឡូវនេះកលាគេកំពុងតែរៀបយ៉ាងល្អិតដើម្បីគឺថាវាយបកសង្គមជាតិគ្រប់ជ្រុងទាំងអស់អញ្ចឹងហើយគណៈបកសង្គមជាតិដែលយុទ្ធសាស្ត្រត្រូវតែមានយុទ្ធវិធីត្រូវតែមានការបត់បែនត្រូវតែមានដើម្បីធ្វើយ៉ាងណាទប់ស្កាត់ជាមួយនឹងលបែងបំបែកបំបាក់ប្រមែប្រមូលកម្លាំងរបស់ពួកគេនេះឲ្យតតទៅបានហើយចំពោះប្រជាពលរដ្ឋខ្មែរខ្ញុំក៏សូមតែម្យ៉ាងទេយើងយល់ហើយច្បាស់ណាស់ខ្ញុំធ្លាប់និយាយរួចហើយការប្រមូលផ្ដុំមិនដែលងាយមានទេយើងប្រមូលផ្ដុំអាម្ដងធំណាស់នៅឆ្នាំ2013តែដោយសារយើងខ្វះបទពិសោធន៍ក្នុងការទប់ទល់ជាមួយនឹងពួកដែលពេលវេលាក៏យើងខ្វះខាតពេលវេលាដែរដើម្បីទប់ទល់ជាមួយនឹងការលួចបន្លំរបស់ពួកកណ្ដាលអំណាចអញ្ចឹងហើយយើងមិនបានកែប្រែជ័យជំនះនេះទៅជាជ័យជំនះចុងក្រោយក៏ប៉ុន្តែសូមឲ្យមានការរួបរួមកម្លាំងដូចខ្ញុំនិយាយហើយគឺថាទំនប់ទឹកដែលទំនប់ហ៊ុនសែនដែលទប់ទឹកទាំងអស់ទាំងឡាយយើងអត់មានទឹកប្រើនេះគឺខាងគេប្រើបរិបូរគ្រប់យ៉ាងទាំងអស់ចឹងយើងគុំនំគ្នាទៅវាយគ្នាដណ្ដើមទឹកផុកទឹកលូនឹងយកមកប្រើយើងទាំងអស់គ្នាត្រូវតែទាញទម្លាក់ទំនប់ហ៊ុនសែនឲ្យបាក់ទំនប់នឹងទឹកវាហូរមកទាំងអស់គ្នាបានទឹកប្រើយ៉ាងបរិបូរដោយមិនចាំបាច់វាយគ្នាទេរាល់ថ្ងៃយើងវាយគ្នាយើងដណ្ដើមគ្នាគឺដើម្បីដណ្ដើមធ្វើជាអ្នកបំរើឲ្យហ៊ុនសែនតែប៉ុណ្ណោះហើយតើការដណ្ដើមបំរើឲ្យអ្នកហើយហ៊ុនសែននេះហើយតាំងខ្លួនឯងថាជាអ្នកស្នេហាជាតិនេះខ្ញុំក៏មិនយល់ថាយ៉ាងម៉េចដែរបើសិនជាយើងយល់ថាយើងចង់បានទឹករបស់ហ៊ុនសែនផ្ទាល់ឲ្យបន្តិចបន្តួចដើម្បីយើងទៅវាយគ្នាឯងអាហ្នឹងវាអនុយអធមណាហើយអញ្ចឹងហើយបានប្រជាជាតិខ្មែរយើងមិនអាចងើបចេញពីនឹមត្រួតត្រារបស់ពួកកុម្មុយនីសផ្ដាច់ការក៏ដោយសារយើងតែងតែជានិច្ចកាលមើលឃើញប្រយោជន៍ខ្លីពេកយើងមិនមើលប្រយោជន៍ឃើញឲ្យយូរអង្វែងហើយខ្ញុំឃើញអ្នកនយោបាយមួយចំនួនលើកលែងតារានរិទ្ធមួយទេគាត់វាដល់អាយុហើយបើថាអាណត្តិនេះគាត់មិនធ្វើមិននឹងអាណត្តិក្រោយទៀតគាត់គ្មានពេលណាធ្វើអីទៀតទេតែអ្នកដតីទៀតនៅអាយុនៅក្មេងណាយើងអាចរងចាំបានរងចាំ3ឆ្នាំ4ឆ្នាំបានទាំងអស់គ្នាត្រូវតែជុំការទប់ស្កាត់នៃគេហៅថាមហិច្ឆតាបុគ្គលរបស់ខ្លួនដើម្បីបំរើឲ្យមហិច្ឆតារបស់ជាតិយើងគឺថាយកជ័យជំនះលើកម្លាំងពួកជនផ្ដាច់ការក៏ដូចជាស្ដារលទ្ធិប្រជាធិបតេយ្យសេរីនិងលទ្ធិគេហៅថាសិទ្ធិមនុស្សនៅប្រទេសកម្ពុជាបាទសូមអរគុណនិងសូមជម្រាបលា